បាទអនុញ្ញាតលំអរកាយគ្រប់ជំរាបសួរទៅដល់វត្តមានអតិថិជន Ford ក៏ដូចជា Fan អ្នកគ្រប់គ្រងនៅរយន្ត Ford Ranger Vatra កន្លងមកខ្ញុំបាទឈ្មោះហសវណ្ណដេតបាទជាទីប្រឹក្សាផ្នែកលក់ជាន់ខ្ពស់ប្រចាំក្រុមហ៊ុនរយន្ត Ford បាទសូមស្វាគមន៍យ៉ាងកក់ក្តៅមកកាន់កម្មវិធីបាទ Video Channel របស់ Ford Cambodia បាទក្នុងថ្ងៃនេះខ្ញុំបាទចង់បង្ហាញជូនបាទនៅព័ត៌មានដ៏ពិសេសមួយថារថយន្ត Ford Ranger Vatra សេរីឆ្នាំ2020បាទមានវត្តមានហើយនៅក្នុងអាគារតាមបង្ហាញរបស់រយន្ត Fordហើយវីដេអូរបស់យើងថ្ងៃនេះមិនមែនជាវីដេអូ review អំពីលក្ខណៈពិសេសរបស់រថយន្តទេប៉ុន្តែដើម្បីស្រាយជ្រាវនៅចម្ងល់ពីព្រោះខ្ញុំបានទទួលនៅសំណួរថាតើឆ្នាំ2020យើងមានលក្ខណៈពិសេសអ្វីខ្លះដែលខុសពីស៊េរីឆ្នាំ2019ចឹកខ្ញុំបាននៅបង្ហាញជូននៅលក្ខណៈពិសេសទាំង4របស់រថយន្ត Ford Ranger Vatra ស៊េរីថ្មីឆ្នាំ2020ដែលល្អនិងពិសេសជាងស៊េរីឆ្នាំ2019ស៊េរីមុនចង់ដឹងតើ4ចំណុចនោះមានអ្វីខ្លះតោះអញ្ជើញតាមដានទស្សនាជាមួយខ្ញុំបាទទាំងអស់គ្នាបាទតកតងជាមួយនឹងការខែប្រាថ្មីចំណុចទី1គឺការអាប់ក្រេតថ្មីទៅលើចង្គៀងផ្នែកខាងមុខរបស់រថយន្តតែម្ដងអ្វីដែលខ្ញុំបាទចង់ជម្រាបដែលយើងមានស្រួលចំណាំនោះយើងឃើញថាបាទស៊ុមអំពូលគុជខាងក្នុងនេះគឺអាប់ក្រេតថ្មីគេថាគុជជ្រុងបាទយើងគេថាស៊ុម4ជ្រុងបាទសម្រាប់រថយន្តស៊េរី2019ស៊ុមនេះគឺស៊ុមមូលបាទអញ្ចឹងយើងអាចចំណាំបានងាយស្រួលក្នុងការកំណត់សម្គាល់ហើយអ្វីដែលជាលក្ខណៈពិសេសចង្គៀងផ្នែកខាងមុខរបស់យើង Ford គាត់បានអាប់ក្រេតទៅជាចង្គៀងគុជទាំងហ្វាទាំងកូន LED ទាំងអស់ដែលពាក្យបច្ចេកទេសគេហៅថា High Performance by LED Projector Headlight បាទគុណសម្បត្តិបាទនៃអំពូល LED បាទថ្មីរបស់យើងគឺកាន់តែល្អកាន់តែភ្លឺជាងមុនហើយពន្លឺរបស់យើងគឺជាពន្លឺភ្លើងពណ៌សតែម្ដងហើយអ្វីដែលខ្ញុំចាំមិនខុសទេគឺបាទកម្រិតគុណភាពនៃការភ្លឺជាងមុនសម្រាប់ភ្លើងកូតរបស់យើងគឺភ្លឺជាងមុនរហូតដល់ទៅ 17% ហើយសម្រាប់ភ្លើងហ្វារបស់យើងគឺភ្លឺជាងមុនរហូតដល់ទៅ 20% ឯណោះបាទអញ្ចឹងការកែប្រែថ្មីសោភ័ណភាពកាន់តែស្អាតហើយសម្រាប់កម្រិតក៏ដូចជាគុណភាពពន្លឺកាន់តែភ្លឺដ៏ច្បាស់ជាងមុនផងដែរមកខ្ញុំបាទសូមអនុញ្ញាតបង្ហាញជូននៅចំណុចកែប្រែផ្នែកទី2និយាយគេថាឆ្នាំ2020បាទ Ranger បានបំពាក់ជាមួយនឹងយ៉ាន់ស៊េរីថ្មីការ design ថ្មីបាទសម្រាប់ទំហំនៅតែ18អ៊ីងក៏ដូចជាប្រភេទយ៉ាន់អាលុយមីញ៉ូមដែលមានគុណភាពដ៏ដែរប៉ុន្តែអ្វីដែលប្លែកគឺបាទយើងឃើញថាការ design ថ្មីបែបនេះសម្រាប់អារម្មណ៍របស់ខ្ញុំបាទពេញចិត្តមែនទែនព្រោះកាឡាកង់យើងឃើញថាកម្មប្រទេសរបស់វាមួយមួយគឺរាងតូចញឹកល្អិតតូចជាងមុនសម្រាប់រថយន្តស្ពមមួយចំនួនគេធ្វើបែបនេះអញ្ចឹងបាទយើងឃើញថាយ៉ាងថ្មីនេះវាកាន់តែស័ក្តិសមជាមួយនឹងតួរបស់រថយន្តផ្ដល់ជូននូវអំណាចក៏ដូចជាភាពរឹងមាំនៅលើដងវិថីផងដែរបាទប្រិមិត្តតកតងជាមួយនឹងការកែប្រែចំណុចទី3គឺការបំពាក់ជូនបាននៅរុន USB សាកថ្មបាននៅលើដុំបាទ sensor ក៏ដូចជាដុំ radar ផ្នែកខាងមុខនេះផងដែរសម្រាប់ស៊េរី2019អត់មានបំពាក់ជូនទេអញ្ចឹងបាទគុណសម្បត្តិនៃការបំពាក់ជូននៅបាទរុន USB នេះបាទមាន2ទី1ប្រិមិត្តអាចធ្វើការដោតបាទយើងអាចធ្វើការដោតសាកថ្មនៅលើទូរស័ព្ទរបស់យើងក្នុងការសាកថ្មនឹងផ្ទាល់ផងដែរហើយគោលបំណងធំនៃការបំពាក់ជូននៅរុន USB នេះគឺសម្រាប់ប្រិមិត្តដែលគាត់ចង់តនៅកាមេរ៉ាសុវត្ថិភាពដែលគាត់ថតចរាចរណ៍ផ្នែកខាងមុខហ្នឹងគឺគាត់អាចធ្វើការដោតផ្ទាល់បាទពីដុយបាទកាមេរ៉ាហ្នឹងអាចធ្វើការដោតទៅលើ USB នឹងផ្ទាល់ផងដែរបើសិនជាអត់មានដូចនឹងទេជាទូទៅបាទប្រិមិត្តគាត់ធ្វើការតបាទយើងតខ្សែនឹងអូយើងហូតតាំងពីនេះរហូតដល់ចំហៀងដល់ខាងក្រោមឬក៏អ្នកខ្លះគាត់ធ្វើការទម្លាក់ខ្សែនឹងបាទពីលើមកដល់ក្រោមតែម្ដងបាទអញ្ចឹងវាមានភាពមិនទេតែអត់សូវមានសណ្ដាប់ធ្នាប់ប៉ុន្តែមានរុន USB មួយនេះបាទជួយច្រើនបាទមានភាពសណ្ដាប់ធ្នាប់ល្អហើយអាចធ្វើការតដោត direct ដែលមានភាពងាយស្រួលផងដែរបាទប្រិមិត្តជាទីមេត្រីតកតងជាមួយនឹងការកែផ្នែកទី4គឺជាការអាប់ក្រេតថ្មីបាទទៅលើគេហៅថាឡើង version ថ្មីទៅលើប្រព័ន្ធ touch screen 8 inch ស៊ីងស៊ីខាងក្នុងរបស់រថយន្តបាទអ្វីដែលយើងអាចធ្វើការចំណាំបាននោះគឺការកែប្រែនៅទៅលើ icon នីមួយៗសម្បីតែពណ៌របារផ្នែកខាងក្រោមនេះក៏មានការផ្លាច់ពីស៊េរីឆ្នាំ2019ដែរយើងឃើញថារបារផ្នែកខាងក្រោមនេះបំពាក់ជូននៅរបារឃើញថាពណ៌ទឹកបិចក្រមៅបាទហើយសម្រាប់បងបងដែលគាត់ធ្លាប់ប្រើ019ហ្នឹងគាត់មកដល់ឃើញគាត់ថាអូប្លែកហើយស្អាតនិងរស់រវើកជាងមុនមានការស្រួលបញ្ជីអីចឹងទៅបាទអញ្ចឹងយើងអាចធ្វើការកំណត់ទៅលើ function នីមួយៗមានដូចជាបាទគេហៅថាការបញ្ជាទៅលើតន្ត្រីការបញ្ជា touch screen ទៅលើសកម្មភាពបាទការភ្ជាប់ Bluetooth ទៅលើទូរស័ព្ទបាទការ connect បើកមើលផែនទីដែលយើង connect ពី iPhone ឬក៏ Android ហើយនឹងចុងក្រោយអ្វីដែលខ្ញុំចង់បង្ហាញជូននោះតាក់ទងជាមួយនឹង ambient light នេះបាទ ambient light នេះគឺជាការបដូរភ្លើងពណ៌7ពណ៌នៅក្នុងរថយន្តបាទសម្រាប់2020យើងអាចចំណាំបានថាពណ៌នីមួយៗនេះគឺកំណត់ឡើងគេហៅថាការ design មកឃើញរៀងមូលមូលបាទសម្រាប់ស៊េរីឆ្នាំ2019គឺកំណត់មករៀងជ្រុងអញ្ចឹងជាភាពខុសគ្នាមួយដែលយើងអាចបាទសម្គាល់បានបាទងាយស្រួលក្នុងការប្រើប្រាស់ហើយមានភាពស្អាតប្រណិតផងដែរទាំង4ចំណុចនេះគឺជាការកែប្រែថ្មីឲ្យមានភាពខុសគ្នារវាងរថយន្ត Ford Ranger ស៊េរីថ្មីឆ្នាំ2020និងស៊េរីឆ្នាំ2019ហើយក្រៅពីនោះគឺរថយន្តទាំងពីរនេះគឺមានលក្ខណៈដូចគ្នា
ចឹងសម្រាប់អតិថិជនដែលគាត់ចង់ទទួលជាវនៅរថយន្តសេរីថ្មីឆ្នាំ2019ក៏យើងមានស្តុកស្រាប់ផងដែរហើយការលក់ជូនក្នុងតម្លៃពិសេសហើយសម្រាប់ប្រិមិត្តដែលគាត់ពេញចិត្តទៅលើ option សេរីថ្មីឆ្នាំ2020ក៏អាចមកទទួលកម្មង់បានផងដែរអ្វីដែលខ្ញុំបាទចង់ជម្រាបជូនមួយទៀតនោះគឺការផ្ដល់ជូននៅបាទការធានាពីរោងចក្រឥឡូវនេះបានកាន់តែយូរបានរហូតដល់ទៅ3ឆ្នាំឬក៏100,000គីឡូម៉ែត្រឯណោះដែលនេះគឺជាទំនុកចិត្តមួយដ៏ធំបំផុតក្នុងការជាវរថយន្តថ្មីពីក្រុមហ៊ុនបាទវីដេអូទី1ត្រូវបានបញ្ចប់តែត្រឹមនេះហើយវីដេអូទី2បន្ទាប់ខ្ញុំបាទនឹងធ្វើការ review អំពីលក្ខណៈពិសេសលម្អិតអំពីរថយន្តនេះតែម្ដងសម្រាប់ព័ត៌មានបន្ថែមអំពីការទិញលក់ប្រិមិត្តអាចធ្វើការទំនាក់ទំនងមកកាន់ផ្នែកលក់ដែលមានលេខទូរស័ព្ទនៅផ្នែកខាងក្រោមនេះគណៈពលីខ្ញុំបាទសវណ្ណដេតសូមអរគុណសូមគោរពលា